ការរំលត់កូនមិនទាន់អស់នៅមានសេសសល់ជាលិកាកូននៅក្នុងស្បូនសម្រាប់ស្ត្រីដែលគាត់ធ្វើការញ៉ាំថ្នាំរំលត់កូនដោយខ្លួនឯងក៏ដោយឬក៏វិធីសាស្ត្រណាក៏ដោយបើសិនជាបងប្អូនរំលត់កូនមិនស្អាតមិនទាន់អស់ទេឬក៏មាននៅសេសសល់កាកសំណល់កូននៅក្នុងស្បូនគឺស្ត្រីអាចនឹងជួបបញ្ហាខ្លាំងទៅលើសុខភាពស្បូនដែលទី1គឺស្ត្រីអាចនឹងមានបញ្ហាមានការធ្លាក់ឈាមច្រើនខុសធម្មតាឬក៏ធ្លាក់ឈាមច្រើនរយៈពេលយូរមានការធ្លាក់ឈាមធំក្លិនស្អុយធំក្លិនឆ្អាបក្លិនដូចទឹកត្រីឬក៏ក្លិនរលួយនៅពីខាងក្នុងទី2គឺគាត់អាចនឹងមានការឈឺចុកចាប់តាមដៃស្បូនឈឺចុកចាប់នៅក្នុងពោះឈឺចុកចាប់ទៅតាមអាងតកៀករបស់គាត់នឹងប្រាប់បងប្អូនស្ត្រីដែលគាត់មានប្រព័ន្ធការពារឬក៏រាងកាយខ្សោយក្រោយរំលូតកូនរួចដោយការញ៉ាំថ្នាំគាត់អាចនឹងមានបញ្ហាក្តៅរងាញ័រញាក់ឬក៏ក្នុងករណីខ្លះទៀតអាចនឹងធ្វើឲ្យមានការឆ្លងមេរោគដល់មាត់ស្បូនដែលគាត់អាចនឹងមានការធ្លាក់សមានក្លិនមានក្តៅមានកាហាយឬក៏គាត់អាចនឹងមានការរលាកដែលធ្វើឲ្យគាត់អាចនឹងធ្លាយស្បូនមានការធ្លាក់ឈាមច្រើនខុសធម្មតាហើយការធ្លាក់ឈាមច្រើននេះគឺធ្វើឲ្យស្ត្រីវិលមុខអស់កម្លាំងឈឺក្បាលតបប្រមល់ stress តានតឹងខកប្រក្តីអញ្ចឹងនៅក្នុងករណីបងប្អូនដែលគាត់ធ្វើការរំលូតកូនបើសិនជារំលូតកូនមិនអស់រំលូតកូនមិនស្អាតទេគឺវាមានផលប៉ះពាល់ខ្លាំងមែនទែនដែលបងប្អូនគួរតែរុះរាន់នៅក្នុងការទទួលការប្រឹក្សាឬក៏ធ្វើការដោះស្រាយឲ្យបានត្រឹមត្រូវបើបងប្អូនកំពុងមានរោគសញ្ញាដូចដែលអ្នកគ្រូរៀបរាប់ការរំលត់កូនមិនទាន់អស់នៅមានសេសសល់ជាលិកាកូននៅក្នុងស្បូនសម្រាប់ស្ត្រីដែលគាត់ធ្វើការញ៉ាំថ្នាំរំលត់កូនដោយខ្លួនឯងក៏ដោយឬក៏វិធីសាស្ត្រណាក៏ដោយបើសិនជាបងប្អូនរំលត់កូនមិនស្អាតមិនទាន់អស់ទេឬក៏មាននៅសេសសល់កាកសំណល់កូននៅក្នុងស្បូនគឺស្ត្រីអាចនឹងជួបបញ្ហាខ្លាំងទៅលើសុខភាពស្បូនដែលទី1គឺស្ត្រីអាចនឹងមានបញ្ហាមានការធ្លាក់ឈាមច្រើនខុសធម្មតាឬក៏ធ្លាក់ឈាមច្រើនរយៈពេលយូរមានការធ្លាក់ឈាមធំក្លិនស្អុយធំក្លិនឆ្អាបក្លិនដូចទឹកត្រីឬក៏ក្លិនរលួយនៅពីខាងក្នុងទី2គឺគាត់អាចនឹងមានការឈឺចុកចាប់តាមដៃស្បូនឈឺចុកចាប់នៅក្នុងពោះឈឺចុកចាប់ទៅតាមអាងតកៀករបស់គាត់នឹងប្រាប់បងប្អូនស្ត្រីដែលគាត់មានប្រព័ន្ធការពារឬក៏រាងកាយខ្សោយក្រោយរំលូតកូនរួចដោយការញ៉ាំថ្នាំគាត់អាចនឹងមានបញ្ហាក្តៅរងាញ័រញាក់ឬក៏ក្នុងករណីខ្លះទៀតអាចនឹងធ្វើឲ្យមានការឆ្លងមេរោគដល់មាត់ស្បូនដែលគាត់អាចនឹងមានការធ្លាក់សមានក្លិនមានក្តៅមានកាហាយឬក៏គាត់អាចនឹងមានការរលាកដែលធ្វើឲ្យគាត់អាចនឹងធ្លាយស្បូនមានការធ្លាក់ឈាមច្រើនខុសធម្មតាហើយការធ្លាក់ឈាមច្រើននេះគឺធ្វើឲ្យស្ត្រីវិលមុខអស់កម្លាំងឈឺក្បាលតបប្រមល់ stress តានតឹងខកប្រក្តីអញ្ចឹងនៅក្នុងករណីបងប្អូនដែលគាត់ធ្វើការរំលូតកូនបើសិនជារំលូតកូនមិនអស់រំលូតកូនមិនស្អាតទេគឺវាមានផលប៉ះពាល់ខ្លាំងមែនទែនដែលបងប្អូនគួរតែរុះរាន់នៅក្នុងការទទួលការប្រឹក្សាឬក៏ធ្វើការដោះស្រាយឲ្យបានត្រឹមត្រូវបើបងប្អូនកំពុងមានរោគសញ្ញាដូចដែលអ្នកគ្រូរៀបរាប់